លុកទី1ហើយនិយាយរួមដល់ថាហីហើយទៅមើលថែអ្នកជំងឺដល់ផ្ទះហើយសេវាកម្មហ្នឹងយ៉ាងម៉េចវិញអ្នកគ្រូ? សេវាដែលយើងទៅមើលថែទាំនេះបច្ចុប្បន្នសេវាដែលយើងមានគឺយើងមានថែទាំអ្នកជំងឺរយៈពេលវែង ថែទាំរយៈពេលខ្លីយើងមានសេវាប្រចាំខែប្រចាំថ្ងៃឬក៏គ្រាន់តែទៅ visit ឬក៏ទៅលាងរបួសចាក់ថ្នាំតាមបច្ចេកវិទ្យាអញ្ចឹងណាយើងមានគ្រប់សេវាកម្មតាមតម្រូវការជាបណ្ឌិតពិនិត្យពិគ្រោះសេវាដល់គេហដ្ឋានយើងមានគិលានុបដ្ឋាកទៅមើលថែទាំដល់គេហដ្ឋានយើងមានការព្យាបាលដោយចលនាឥឡូវហ្នឹងយើងមានដល់ការពិគ្រោះផ្លូវចិត្តដល់គេហដ្ឋានទៀតដោយសារយើងមានវិជ្ជបណ្ឌិតជាជនជាតិអាល្លឺម៉ង់គាត់ចូលរួមដែរ។ បាទខ្ញុំចូលមើលតាម page តាមអីឃើញអ្នកគ្រូមានអាចថាជាសេវាកម្មថ្មីមួយអញ្ចឹង។ ចាយើងមានសេវាកម្មមួយគឺការការពារឬក៏ហៅថារកឲ្យឃើញនៅកុំឲ្យគាត់មានការវិវត្តទៅធ្ងន់តន់ណាណាចាខ្ញុំហៅថា Elderly Care Plus អូ តែ275ដុល្លារក្នុងមួយឆ្នាំនេះ។ មួយឆ្នាំ? ចាមួយឆ្នាំពេញចា។